ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថា បានឈរជើងប្រឡូកក្នុងវិស័យសិល្បៈជាង30ឆ្នាំមកហើយពលគឺលោកបានចាប់ផ្ដើមអាជីពសម្ដែងមួយនេះតាំងពីខ្ទង់ឆ្នាំ1987មកម្ល៉េះហើយរហូតមកដល់ពេលនេះទេប្រិនដារ៉ូនៅតែមិនឃ្លាតឆ្ងាយពីបេះដូងប្រិយមិត្តអ្នកគាំទ្រដោយលោកនៅតែបន្តលេចវត្តមាន ក្នុងខ្សែភាពយន្តខ្មែរថ្មីៗជារឿយៗចាប់អាជីពសិល្ប៍ជាង30ឆ្នាំមកនេះទេប្រិនដារ៉ូទទួលបានកេរ្តិ៍ឈ្មោះល្បីល្បាញមានមហាជនអ្នកគាំទ្រស្គាល់ស្ទើរពេញប្រទេសប្រលោកជាតារាភាពយន្តដែលមិនត្រឹមតែមានទេពកោសល្យផ្នែកសិល្បៈខ្ពស់ ប្រឡោកសិល្បៈរាប់ទសវត្សរ៍ទេប៉ុន្តែបើនិយាយពីរូបរាងមុខមាត់វិញជាតួកុនដែលស្រស់សង្ហាមានមុនស្នេហ៍ជានិមិត្តរូបរបស់មហាជនក្មេងចាស់ប្រុសស្រីជាច្រើនក្នុងវ័យ59ឆ្នាំទេប្រិនដារ៉ូនៅតែរក្សាបានតំណែងជាសិល្បករជើងចាស់ ដែលមានសច្ចាំសុខភាពល្អមមួនមានកេរ្តិ៍ឈ្មោះចែងចាំងគួរឲ្យសរសើររហូតសិល្បករនីចំនួនក្រោយគឺកញ្ញាស៊ីនយូប៊ីនហៅលោកគឺជាក្របពេជ្រនៃសិល្បៈកម្ពុជាយើងទៀតផងស៊ីនយូប៊ីនបានអបអរថ្ងៃកំណើតរៀមច្បងទេប្រិនដារ៉ូថា រីករាយថ្ងៃកំណើតគ្របពេជ្រនៃសិល្បៈកម្ពុជាលោកពូទេប្រិនដារ៉ូក្មួយៗសូមគោរពជូនពរលោកពូឲ្យមានសុខភាពល្អនិងសម្រេចបានគ្រប់បំណងប្រាថ្នាដែលលោកពូប៉ងដោយក្តីគោរពស្រឡាញ់ពីក្មួយៗជាសិល្បៈជំនាន់ក្រោយចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជ